ព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសជាបន្តនៅពេលនេះគឺតាក់ទងទៅនឹងសេចក្តីជូនដំណឹងអំពីក្រសួងធនធានទឹកនិងឧតុនិយមបានប្រកាសថាកម្ពុជានឹងរងឥទ្ធិពលព្យុះមួយដែលមានឈ្មោះថា Canon ដែលអាចបង្កឲ្យមានភ្លៀងធ្លាក់រីប៉ាយនៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសនិងអាចបង្កឲ្យមានចំនួនទឹកភ្លៀងជាច្រើនកន្លែងចាប់ពីថ្ងៃទី15ដល់ថ្ងៃទី19ខែតុលានេះយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមដែលចុះហត្ថលេខាដោយអាដាមលឹមគិនហោរដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមបានឲ្យដឹងថាបន្ទាប់ពីបានធ្វើការអង្កេតតាមដានលើស្ថានភាពអាកាសធាតុរួចមកក្រសួងធនធានទឹកនិងឧតុនិយមសូមជម្រាបជូនដំណឹងដល់សាធារណជនឲ្យបានជ្រាបថាសម្ពាធទាបដែលបានកើតនៅលើមហាសមុទ្រប៉ាស៊ីហ្វិកបានវិវត្តទៅជាព្យុះទី20ឈ្មោះ Canon និងកំពុងស្ថិតនៅលើភាគខាងជើងប្រទេសហ្វីលីពីនយោងតាមការព្យាករណ៍នៅពេលចូលដល់សមុទ្រចិនខាងត្បូងព្យុះ Canon នឹងបង្កើនឥទ្ធិពលទៅជាព្យុះទីហ្វុងរួចបន្តដំណើរឆ្ពោះមកទិសខាងលិចក្នុងល្បឿន120គីឡូម៉ែត្រក្នុង1ម៉ោងបន្ទាប់ពីឆ្លងកាត់កោះ Hainan ព្យុះ Canon នឹងរំកិលខ្លួនចូលទៅឈូងសមុទ្រតុងកឹងហើយបន្តដំណើរទៅឆ្នេរប្រទេសវៀតណាមភាគកណ្តាលនៅយប់ថ្ងៃទី17ខែតុលាឆ្នាំ2017ព្រមជាមួយនឹងឥទ្ធិពលរបស់ព្យុះខាងលើព្រះរាជាណាចក្រកម្ពុជាបាននឹងកំពុងទទួលរងឥទ្ធិពលសម្ពាធទាបលក្ខណៈបែបនេះនឹងធ្វើឲ្យអាកាសធាតុនៅព្រះរាជាណាចក្រកម្ពុជាមានស្ថានភាពដូចខាងក្រោម1តំបន់ទំនាបកណ្ដាលនិងតំបន់កំពង់រៀមចាប់ពីថ្ងៃទី17ដល់ថ្ងៃទី19ខែតុលាឆ្នាំ2017បណ្ដារាជធានីខេត្តមួយចំនួនដូចជារាជធានីភ្នំពេញខេត្តកណ្ដាលកំពង់ស្ពឺតាកែវព្រៃវែងស្វាយរៀងកំពង់ចាមត្បូងឃ្មុំនិងខេត្តក្រចេះអាចនឹងមានភ្លៀងធ្លាក់រីប៉ាយក្នុងកម្រិតពីបង្គួរទៅច្រើនឯបណ្ដាខេត្តដទៃទៀតអាចនឹងមានភ្លៀងពីមធ្យមទៅបង្គួរការធ្លាក់ភ្លៀងនេះអាចបង្កឲ្យមានចំនួនទឹកភ្លៀងច្រើនកន្លែង2តំបន់មាត់សមុទ្រអាចនឹងមានភ្លៀងធ្លាក់ពីមធ្យមទៅច្រើនចាប់ពីថ្ងៃទី15ដល់ថ្ងៃទី18ខែតុលាឆ្នាំ2017លើផ្ទៃសមុទ្រផ្ទៃមេឃអ៊ូអាំអាចនឹងមានភ្លៀងធ្លាក់ច្រើនខ្យល់បក់បោកខ្លាំងជាមួយនឹងរលកសមុទ្រខ្ពស់ខ្ពស់សេចក្តីដូចបានជម្រាបជូនខាងលើសូមក្រសួងស្ថាប័នពាក់ព័ន្ធអាជ្ញាធរដែនដីបងប្អូនប្រជាប្រដ្ឋបងប្អូនប្រជានេសាទនិងអ្នកធ្វើដំណើរតាមសមុទ្រជ្រាបជាព័ត៌មាននិងសូមបង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងនៅគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុ